ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយដែលពិសេសដែលផ្សំគ្រឿងច្រើនមែនទែនអញ្ចឹងបងប្អូនចូលរួមមើលវីដេអូខ្ញុំទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំធ្វើមុខម្ហូបឈ្មោះថាស៊ុបមាន់ស្រែចំហុយម្សៅអញ្ចឹងក្នុងនេះយើងញាត់ម្សៅនេះបងប្អូននេះម្សៅមានមាន់មានប្រសិទ្ធផ្សិតក្រៀមនិងខ្ជិកដុលនិងផ្សិតច្បើងនិងផ្សិតម្ជុលអញ្ចឹងរួមផ្សំគ្រឿងច្រើនមែនទែនបងប្អូនហើយយើងមាននេះគឺជាយិនសិនគេហៅថាមាន់ចំហុយម្សៅយិនសិនចា៎បងប្អូនចូលរួមមើលទាំងអស់គ្នាអញ្ចឹងនៅក្នុងកញ្ចប់នេះយើងហែកវាមកនេះសិតតែគ្រឿងនៅក្នុងនេះក្របចំពាំងបាយជូរនេះក្របសណ្ដែកចិនចាបងប្អូនហើយនេះត្រណាប់តែពាំងបាយជូរគ្រីមតូចហើយនៅក្នុងនេះគេមានសារ៉ាយបងប្អូនអញ្ចឹងនេះគឺជាមុខម្ហូបចំហុយម្សៅយិនសិនចាអញ្ចឹងយើងមានគ្រឿងផ្សំច្រើនមែនទែនថ្ងៃនេះយើងយកមាន់ម៉ែដែលថតហើយយើងចាស់ពូតវាយើងចាស់ពូតវាលាងឲ្យស្អាតខាងក្នុងយើងបំបេះខ្នងយើងគាត់តែចាស់ពូតវាប្រហែលប៉ុណ្នេះមកហើយយើងញាត់គ្រឿងគ្រើបងប្អូនយើងនឹងផ្សំគ្រឿងយើងបងការ៉ុតបងប្អូនយើងណាំទឹកហើយយើងបងការ៉ុតណាយើងបងការ៉ុតពេញទឹកស៊ុបវាហើយយើងដាក់មាន់ចូលចំហុយអូខេអញ្ចឹងនេះម្រេចបងប្អូនយើងដាក់ក្នុងម្សៅស្ករសចេងទឹកស្រីអ៊ីវបន្តិចមកទឹកត្រីបងប្អូនម្សៅរ៉ូឌីរួចហើយត្របល់ម្សៅអត់សោះគ្រឿងយើងយកប្រសិទ្ធច្រវាងមកនិយាយដែរជីកដុលយើងច្រវាងជាមួយម្សៅបងប្អូនយើងយកមកញាត់ចូលមកចិត្តមាន់
bông ồn đừng giờ chỉ cạn nếp rau củ biết có nói thêm số gì nào ok cảm ơn mọi người nhé chân từ mặt nó tôi hát bông ồn chẳng dương đo chỉ cạn nếp nằm bay tôi mời mà xua cái này dương ngào mòn tới mòn về mà xua hơi gì kéo rồi hai dương tôi bay bé dương cài bé món ta đặt trong chân nắng theo tận ở này như bông ổn cho nạn xéo cho trong chân nắng đang quay hai bông ổn dùng bằng kêu được nông tập sụp này score xó chén không sụp nò sao rồi đêm tây táo xem bằng bốn tép mai rồi bọc hiếu trong traទឹកត្រីសឹកបងពេលដែលមកឆ្អិនហើយយើងបានប្រសិទ្ធគ្រីមចូលប្រសិទ្ធគ្រីមយើងតាមទឹកវាពីប្រសិទ្ធយើងបានបងមុនហើយយើងបានទឹកទឹក សាច់ចំបាន
ហើយយើងបងពេលមកចូលគ្រីមដែលគ្រឿងក្រើមហូបវាឆ្អិនហើយបងប្អូនហើយយើងបងសិនជុលអបផងយើងបានឆ្អិនហើយបងប្អូនយើងដាក់ចាន